ចូលតម្រងគាត់ហ៎បាទចូលហើយកន្លែងនឹងមួយទៀតហើយយើងមើលឃើញថាដូច Brian Mbeumo ពីមកប្រកួតទៅមកប្រកួតគាត់កាន់តែរក្សាតម្រងថេររបស់គាត់បាទរបស់គាត់គឺនៅតែល្អដដែលការរត់និយាយតែបាទនេះថាការរត់ពីគ្រាប់របស់គាត់ហើយបូករួមនឹងបច្ចេកទេសនៃការបញ្ជូនល្បឿននៃការគ្រប់គ្រងបាល់ហ្នឹងគឺមានន័យថា balance តម្រូវឲ្យមានកីឡាករឬក៏ខ្សែការពារដេញតាមគាត់រៀងពិបាកបន្តិចយើងចង់ដាក់សម្ពាធលើគាត់គឺបើនិយាយឲ្យខ្លីនៅពេលដែលMbeumoគាត់មានឯឡង់ថាគេស្រួលឲ្យគាត់ឬក៏គាត់ទះបាល់ល្អបាទគាត់ប្រៀបដូចជាអាសង្ឃមួយហើយខ្សែការពារគេប្រៀបដូចជាឆាលីបាទដេប៉ាយស្ទើបន្តិចដេប៉ាយស្ទើបន្តិចទៅទោះបីមួលហើយល្ងាងម៉ាស៊ីនក៏យើងនេះយើងលន់កតែហើយបាទអាសង្ឃមកទៅរបៀបដូចចឹងយើងមើលតម្រងជើងក្រោមវិញពេលហ្នឹងហាក់បីដូចជាលេងសងតង់ទេមែនទេម៉ាធីលីក៏ល្អពេលហ្នឹងយើងឃើញក៏ល្អហើយបើជើងក្រោមយើងឃើញអ្នកចាំទីគាត់មកក្រោយទៅបើតែផ្លាតពីគ្រាប់គ្រាប់ free kick របស់ Welbeck មួយហើយនឹងមកគ្រាប់ទៀតបើជ្រុងបើសេតពីហ្នឹងប៉ុន្តែយើងមិនទៅសើមិនបានទេសម្រាប់ការសង្គ្រោះបាល់របស់ Lemon ណាគាត់មកនេះយើងវាពំនាំទៅគេហៅថាក្តីសង្ឃឹមដល់ audience ដែរដល់ទស្សនិកជនដែរទៅមកដំបងនិយាយតាមត្រង់ខ្ញុំសប្បាយចិត្តប៉ុន្តែខ្ញុំអត់ពេញចិត្តទេព្រោះថាគាត់ក្មេងពេកយើងពេលនឹងពិភាក្សានិយាយគ្នាដែរចិត្តបងម៉ៅប្រហែលជាប្រហែលដូចខ្ញុំដែរខ្ញុំស្រឡាញ់ចង់ឲ្យ Martinez មកហ្នឹងទាំងអស់ដូចគ្នាហ្នឹងស្រឡាញ់ Martinez ពី Aston ហ្នឹងមកបើតែចាស់មែនក៏ប៉ុន្តែវណ្ណសាក៏គាត់មកគាត់រៀងស្ទើរដូចគ្នារៀងចំណាស់វណ្ណសាមកទៅចូល28 29ដែរហ្នឹងបាទប៉ុន្តែគាត់ល្អអញ្ចឹងណាហើយ Martinez គាត់មានក្បួនគាត់មានខ្នាតរបស់គាត់បទពិសោធន៍គាត់ទៅវាពេញហើយបាទលោដល់លើកជើងឯងលើកអី World Cup ក៏ប៉ុន្តែយ៉ាងណាដល់ពេលយើងឃើញភាពជាក់ស្ដែងនៃការផ្ដល់ឱកាសពី Robin Amarin ឲ្យ Lemon មកចាប់ទៅគេមានការប្រែប្រួលភ្លាមបាទឥឡូវគាត់ចាប់3ប្រកួតឈ្នះទាំង3ប្រកួតឈ្នះទាំង3របូត2គ្រាប់អ្វីដែលខ្ញុំចាប់អារម្មណ៍ពី Snell Lemon មិនមែនតែការសេវបាល់ទេខ្ញុំចាប់អារម្មណ៍ពីការចេញបាល់របស់គាត់មួយទៀតទាំងជើងស្ដាំទាំងជើងឆ្វេងមានថាគាត់ប៉ះបាល់គឺអត់ចាញ់ខ្សែបំរើទេបើនិយាយឲ្យរួមនៅពេលដែលគាត់លេងសាន់មួយសាន់ឡែនចាប់អារម្មណ៍នឹងការចេញបាល់គាត់ហ្នឹងគាត់អាចប្រើជើងឆ្វេងគាត់អាចប្រើជើងស្ដាំឆ្វេងស្ដាំចេញច្បាស់គ្នាបែបហ្នឹងហើយដែលយើងគាត់អាចគាត់គាត់ចំណេញបានមួយវិនៅពេលដែលគាត់អ្នកចាំទីខ្លះនៅពេលគាត់ចាំដូរឲ្យឡង់គាត់ខាតអស់មកវិបាទដល់ពេលគាត់ចេញជើងស្វេងជើងស្ដាំនិយាយទៅបើសិនជាអ្នកចាំទីនៅពេលដែលចេញបាល់ល្អគឺគាត់ចំណេញនៅពេលខ្សែប្រយុទ្ធគេដាក់សម្ពាធនៅពេលដែលគាត់ចេញទៅគឺផុតខ្សែប្រយុទ្ធគេអស់ហ្មងអញ្ចឹងចូលទៅដល់ខ្សែបំរើយើងគឺតលេងរកកន្លែងបោះបានគឺងាយស្រួលមែនទែនដល់មួយការគ្រប់គ្រងបើការលេងរបស់គាត់នឹងមានគេហៅទំនុកចិត្តហើយភាពប្រយ័ត្នប្រយែងដែរហ្នឹងហើយយើងមើលឃើញណាអត់សូវលេងសើចទេបាទអត់សូវលេងសើចទេកីឡាករបែបនេះហើយតម្រង់បែបនេះដែលយើងកំពុងពេញចិត្តហើយនៅតាមដានបន្តទៀតថាតើមែនយូអាចរក្សាតម្រង់ល្អបែបហ្នឹងថេអញ្ចឹងទៅរួចទៀតអត់ព្រោះឥឡូវពីប្រកួតនេះទៅគឺលែងដូចខ្ញុំនិយាយអញ្ចឹងថាអូខេ Spurs អាចថាជាឧបសគ្គមួយក៏ប៉ុន្តែក្រៅតែពីហ្នឹងដូចជាមិនមែនទៀតទេបើសិនជានៅតែរក្សាតម្រង់បែបនេះខ្ញុំគិតថា top 4អាចនឹងមានសង្ឃឹមច្រើនភាសាតម្រង់លេខឈ្នះបែបនេះមិនមែនថា top 4អាចបញ្ជែងពីបានទៀតទេពីព្រោះឥឡូវកម្រិតArsenal លេខ1 22 Man U ដូចជា16បាទខុសគ្នាតែ6ពងពីប្រកួតបាទពីប្រកួតហ្នឹងអាចថាគាត់រៀងបំបាយមួយ Arsenal ឧទាហរណ៍ថាបើក្រុមអ្នកលេខ2ផ្្លាត់ចាញ់បាទដូចជាBournemouthចាញ់Bournemouth Sunderlandចាញ់